្វែងសុខភាពល្អលោកវេលោកតាបងប្អូនប្រុសស្រីដែលមានគ្រប់ពូជជាងនេះក៏ចង់លោកម្ចាស់បានជាជនតន្ត្រីរបស់ទៅជាងមានបានប្រៃតាមការនិយាយជាងនេះជាងដល់ខ្សែខាងនេះបលុបបឋនាយណា